្រធានាធិបតីពូទីនបានដឹងថាទំនាក់ទំនងរុស្ស៊ីចិនគឺជាគន្លឹះដើម្បីស្ថិរភាពស្ថានភាពអន្តរជាតិប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយនៅក្នុងអំឡុងកិច្ចប្រជុំជាមួយអ្នកការទូតកំពូលរបស់ចិនកាលពីថ្ងៃពុធទី22នៃខែកុម្ភៈនេះថាកិច្ចសហប្រតិបត្តិការរវាងទីក្រុងប៉េកាំងនិងទីក្រុងមូស្គូមានសារៈសំខាន់ណាស់ក្នុងការធ្វើឲ្យស្ថានភាពអន្តរជាតិមានស្ថិរភាពកិច្ចប្រជុំរបស់ពួកគេត្រូវបានធ្វើឡើងនៅពេលដែលប្រទេសចិនកំពុងព្យាយាមបង្ហាញខ្លួនជាអ្នកសម្រុះសម្រួលហើយត្រូវបានគេរំពឹងថានឹងបង្ហាញពីដំណោះស្រាយនយោបាយរបស់ខ្លួនចំពោះចំនួនអ៊ុយក្រែននៅសប្តាហ៍នេះលោកពូទីនបានថ្លែងនៅក្នុងកិច្ចប្រជុំជាមួយនឹងលោកវ៉ាងយីថាកិច្ចសហប្រតិបត្តិការរវាងចិននិងរុស្ស៊ីនៅលើឆាកអន្តរជាតិមានសារៈសំខាន់ខ្លាំងណាស់ក្នុងការធ្វើស្ថានភាពអន្តរជាតិមានស្ថិរភាពបន្ថែមលើនោះលោកវ៉ាងយីបានប្រាប់លោកពូទីនថាជាមួយភាគីរុស្ស៊ីយើងត្រៀមខ្លួនជាស្រេចក្នុងការពង្រឹងភាពជាដៃគូយុទ្ធសាស្ត្រនិងកិច្ចសហប្រតិបត្តិការស៊ីជម្រៅរបស់យើងលើពីនេះអ្នកការទូតកំពូលរបស់ប្រទេសចិនបានទទូចថាភាពជាដៃគូរវាងប្រទេសទាំងពីរគឺមិនសម្ដៅប្រឆាំងនឹងប្រទេសទី3ណាមួយឡើយហើយមិនចោះចាញ់នឹងសម្ពាធជាដាច់ខាតទន្ទឹមគ្នានោះលោកវ៉ាងយីក៏បានជួបជាមួយនឹងសមាភិករុស្ស៊ីពូលគឺលោកស៊ូគីឡារ៉ូប៉ុន្តែអ្នកការទូតកំពូលទាំងពីរនេះមិនបានពិភាក្សាអំពីផែនការរបស់ចិនដើម្បីដោះស្រាយចំនួននៅអ៊ុយក្រែននោះទេនេះបញ្ជាក់ទៅតាមអ្នកនាំពាក្យក្រសួងការបរទេសលោកស្រីម៉ារីសាការូវ៉ាយ៉ាងណាមិញក្នុងអំឡុងជំនួបនោះលោកឡារ៉ូបានគូបញ្ជាក់ថាទោះបីជាមានភាពច្របូកច្របល់ខ្លាំងនៅលើឆាកពិភពលោកក៏ដោយពួកយើងកំពុងបង្ហាញពីសាមគ្គីភាពនិងការត្រៀមខ្លួនដើម្បីការពារផលប្រយោជន៍គ្នាទៅវិញទៅមកដោយផ្អែកលើការគោរពច្បាប់អន្តរជាតិនិងទូនីតិកណ្ដាលរបស់អង្គការសហប្រជាជាតិលើពីនោះរុស្ស៊ីបានគូបញ្ជាក់ថាខ្លួនស្វាគមន៍ប្រទេសចិនដែលដើរតួយ៉ាងសកម្មក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីដោះស្រាយចំនួននៅអ៊ុយក្រែនហើយបាននិយាយថាខ្លួនបានឲ្យតម្លៃចំពោះវិធីសាស្ត្រប្រកបដោយតុល្យភាពម្យ៉ាងទៀតទីក្រុងប៉េកាំងបានបង្ហាញថាខ្លួនបានរៀបចំរួចជាស្រេចដើម្បីទទួលយកតួនាទីស្ថាបនាគូបញ្ជាក់ថាការវាយលុករបស់ទីក្រុងមូស្គូក្នុងប្រទេសអ៊ុយក្រែនគឺជាបញ្ហាដ៏រសើបមួយសម្រាប់ទីក្រុងប៉េកាំងដែលបានព្យាយាមដាក់ខ្លួនជាប្រទេសអព្យាក្រឹតគណៈដែលបន្តផ្ដល់ការគាំទ្រផ្នែកការទូតដល់ប្រទេសរុស្ស៊ីប៉ុន្តែទីក្រុងវ៉ាស៊ីនតោននិងអង្គការ NATO បានអង្កថាពួកគេមានការព្រួយបារម្ភថាប្រទេសចិនអាចនឹងត្រៀមបញ្ជូនអាវុធនិងគ្រាប់រំសេវដើម្បីជួយរុស្ស៊ីបន្តយុទ្ធនាការរបស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែន